ខ្ញុំមានតែព្រឹងទៅសម្បូរគួរសំណាក់ដែរឥឡូវគេថាឲ្យទីកូនចៅហើយទឹកទៅគួរឲ្យអ្នកស្នាយអ្នកចំណោះអលហើយក្រៃទីប្រកបតែមានហើយបាត់បង់ទៅអ្នកដែលមានចំដំណាក់បានដឹងច្បាស់ខំទៅឯអ្នកដែលខ្វះវិញទឹកថាជាមិនចំណុយ